លុយកាក់មានលុយឯណាទៅរៀបចំអាសនៈល្អឲ្យនោះហើយនឹងត្រូវទិញសាច់ស្រស់ឈាមស្រស់ឲ្យទៀតមិនអីទេរឿងនឹងយើងនឹងជួយឯងព្រោះជួយកូនស្រីខ្ញុំផងធ្វើម៉េចឲ្យវាមានវាសនាល្អបានខ្លាយជាជំទាវមានប្តីអ្នកមានអ្នកធំមានលុយចាយច្រើនខ្ញុំមិនភ្លេចគុំលោកគ្រូនោះទេនាងឆាប់ដោះសម្លៀកបំពាក់របស់នាងចេញទៅទើបវាស័ក្តិសិទ្ធិហើយយើងនឹងដាក់បាឡិចដែលខ្លាំងគ្មានគូប្រៀបឲ្យលោកគ្រូហើយនៅចាំអីទៀតលោកគ្រូប្រាប់ហើយឆាប់ធ្វើតាមភ្លាមទៅចាំហើយលោកគ្រូនេះឮគេល្បីថាស័ក្តិសិទ្ធិគ្មានគូណាប្រៀបបានឡើយរឿងគ្រូដោះអំពើនៅឯភូមិមួយគេល្បីតគ្នាថាមានគ្រូខ្មែរឈ្មោះគ្រូសុនពូកែព្យាបាលជំងឺអ្នកត្រូវអំពើគេដែលសំបីអ្នកឈឺជំងឺគ្រុនញ័រញាក់ក៏នាំគ្នាទៅឲ្យលោកគ្រូសុនព្យាបាលដែរ